ក្នុងអតីតកុំជាប់ជំពាក់ខាងនៅក្នុងបច្ចុប្បន្នអ
បច្ចុប្បន្នកុំប្រាថ្នារឿងទៅអនាគតនោះឯងអ្នកនឹងជាបុគ្គលតែម្នាក់ឯងធ្វើដំណើរទៅគោលបំណងសន្តិមហាមាត្រក៏បានសម្រេចរហូតមេសោតាព្រះអរហន្តបុគ្គលដែលបានសម្រេចជាព្រះអរហន្តឯងបរិនិព្វាននៅជាគរិយវាសមិនបានបុគ្គលនេះប្រហែលមិនមានច្រើនទេដូចជា3 4អ្នកបងប្រុសណាហ្នឹងហើយ5អ្នកមើលទី1សន្តិមហាមាត្រទី2ពាយៈទី3ពុទ្ធបិតាក៏បានសទ្ធោនិស័យដល់ព្រមហើយមិនចាំបាច់ត្រូវរក្សាសិលមុនធ្វើទៀនមុននេះទេបានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបានធម៌របស់ព្រះរាមាទុភិដំបូងឡើយមុននឹងព្រះអង្គប្រកាសសម្ដែងនៅអរិយសច្ចធម៌ជួបបរិស័ទដំបូងគឺព្រះអង្គពោលប្រកាសសម្ដែងអំពីអនុពពីកថាទី1គឺព្រះអង្គពោលអំពីទៀនទោះបីជាបុគ្គលនឹងមិនតន់ធ្វើទៀនក៏ដោយពោលឲ្យបុគ្គលនឹងជ្រះថ្លាអំពីការធ្វើទៀនទី2ព្រះអង្គសម្ដែងអំពីសីលកថាពោលសាលពីរឿងសិលហ្នឹងបានទី3ព្រះអង្គពោលអំពីសច្ចៈកថាពោលអំពីទុះនៃកាមរហូតដល់ដល់ព្រះអង្គពោលអំពីឋានសួគ៌អញ្ចឹងទៅចប់សពគ្រប់អនុពពីកថានឹងបានព្រះអង្គប្រកាសសម្ដែងនៅអរិយសច្ចៈធម៌ដល់បរិស័ទទាំងឡាយអានឹងបើពោលទៅតាមលំដាប់ជាប្រកដីរបស់ព្រះមានទុភិបើព្រះអង្គសម្ដែងធម៌ដល់បរិស័ទទាំងឡាយគឺមានសភាពអញ្ចឹងអញ្ចឹងខ្ញុំណាចូលរួមដោយគ្លីសរុបមកវិញបន្តិចមកថាជារឿងឧបនិស័យផងគ្រូរឿងខ្លះទៅយើងគិតថាតាមលំដាប់លំដោយអីចឹងប៉ុន្តែថារឿងឧបនិស័យដូចខ្ញុំណាលើកឡើងគ្រូគិតនឹកថាបើបំនឹងវាដល់ព្រមនិស័យនឹងដល់ព្រមហើយមិនចាំបាច់ត្រូវមកអញ្ចឹងចោះអីទេគួរនឹងវាកើតស្រ័យស្រាប់នឹងតែម្ដងណាចាស់ចូលរួមប៉ុណ្្នឹងចឹងអាសាធុអរបុគ្គលអង្គរមមកចិត្តតរៀនហើយមិនដឹងថាប្រធានតំបន់ចាប់ឬអត់ទេអានឹងវាខ្ញុំកណាស្មាព្យាយាមរំលឹកសក្តីស័ក្តិសួរបងគ្រូដើម្បីឲ្យយើងខ្ញុំបានដឹងឲ្យច្បាស់ពីព្រោះការស្ដាប់ធម៌នោះវាជាការបើកបង្ហាញបងគ្រូណាក្នុងពុទ្ធិកាបងសំដែងនោះគឺថាពីបឋមទានមានថាការបើកបង្ហាញនូវសច្ចធម៌នេះឯងការប្រាប់នៅក្នុងជាកុសលនិងអកុសលប្រាប់នៅហេតុដូចទៅនឹងមិនមានទៅអញ្ចឹងគឺព្យាយាមយើងយកទៅតាមសមត្ថភាពនឹងចំណេះដឹងខ្ញុំបានសូមចូលរួមជាមួយបងគ្រូបន្តិចដើម្បីឲ្យយើងយកច្បាស់បងគ្រូយើងសិក្សាក្នុងពុទ្ធសាសនាដឹងហើយមានបទមួយនៅផ្នែកទី1សੰចម្រះបញ្ញាទី2បញ្ញាចម្រះសੰតតើតើរឿងបកគល3ពុះហើយខ្ញុំបានស្ដាប់បានសាកសួរបងគ្រូនោះគឺវាថាត់នៅក្នុងបញ្ញាចម្រះសੰតក្បែរដោយសារបកគលនោះបានសម្បត្តិជាព្រះអរហន្តហើយសੰតគឺបោសកលតូមតិតើបងប្រុសចង់ជឿច្បាស់សិក្សានៅក្នុងរតនសោតនៅក្នុងអរិយបុគ្គល8ពួកនៅក្នុងនេះលំដាប់ពីបុគ្គលចំពោះសោតាបណ្ឌបុគ្គលគឺថាទី1គឺមិនងាកក្រៀកចិត្តទៅកាន់សាសនាដទៃអត់ទេហើយទី2គឺជាអ្នកមិនប្រព្រឹត្តនៅទង្វើអំពើបាបដោយកាយបាយវាចាបាយចិត្តទេទី3បើប្រព្រឹត្តនៅទង្វើអំពើបាបបានហើយទាំង3ណាមួយរមៃម្លាក់បាំងគឺទៅខាត់ម្លាក់បាំងតែម្ដងហើយរហូតដល់មានតាមលំដាប់ទៅលោកគ្រូញាតិញោមចង់ច្បាស់នៅក្នុងកម្ពីបរមត្តចោតិកាដែលលោកបញ្ញុលក្នុងរតនសោតលោកបញ្ញុលច្បាស់ទៅក្នុងសម្ដីនោះអញ្ចឹងបញ្ញាជំនះសិលនឹងគឺសម្ដីយកបុគ្គលដែលបានសម្រេចជាព្រះអរហន្តហើយរមៃធ្វើសុលបន្តបរិសុទ្ធឲ្យបរិសុទ្ធតួយ៉ាងសន្តិមហាមាត្រកំពុងទៅសង្ឃស្រាប៉ុន្តែនោះដោយសារអានុភាពនៃពុទ្ធផងយើងនឹងក្នុងព្រះធម៌សម្រាប់ពីហេតុអស្ចារ្យ4ប្រការទៅទៅជួបពុទ្ធនឹងព្រាមគឺថាជួបពុទ្ធព្រាមស្រាដែលនៅក្នុងពុទ្ធជាតិសង្ឃគឺស្វាងទៅកំពុងគ្រូកណាំចាស់ផងយើងដាក់ទៅនៅនោះថានៅពេលដែលបានសម្បត្តិជាព្រះរហន្តនេះគឺថាបញ្ញាចូលទៅជំរះសិលសម្លាញ់នឹងនិយាយវិសាខាពេលដែលបានសម្បត្តិសោតាបណ្ឌមគុណគឺបញ្ញាចូលទៅជំរះសិលតាមលំដាប់ទៅទៅអញ្ចឹងទី1គឺបញ្ញាចម្រះសិលគឺសំដៅទៅបុគ្គលដែលបានសម្រេចចាប់ពីសោតាបត្តិអ្នកឡើងទៅរមែងចម្រះនឹងសិលហើយបរិសុទ្ធទី2សិលចម្រះបញ្ញាគឺសំដៅទៅបុគ្គលដែលប្រតិបត្តិតាមលំដាប់លំដោយ
ំដៅយកព្រះខៃណាស្រោទាំងឡាយដោយជាភិក្ខុពួកខ្លះខ្ញុំបាននឹងរឿងមួយនៅក្នុងវិមានរឿងច្រើនប៉ុន្តែតែមួយតែរឿងភិក្ខុនៅក្នុងក្រុងអនុរាធបរិយប្រទេសស្រីលង្កាក្នុងការនោះមានប្រធានអាម៉ងឈ្មោះតៃស័កលោកនិមន្តចេញអំពីព្រៃមកកាន់វត្តអភ័យករីតមហាវិហារនោះលោកមកដើម្បីស្ដាប់នៅអរិយវង្សនៅពេលដែលលោកកំពុងស្ដាប់នៅកម្ពីមហាវង្សឬអរិយវង្សនោះកំពុងតែស្ដាប់ស្រាប់តែពោះសត្វអាសេរពុនវាលូនលូនមកខំចំកពួនជើងលោកខំគ្រប់បងនោះគ្រប់ទៅក៏តោះបើនេះសត្វពោះជ្រាបពេញទាំងអស់លោកចំប៉ុន្តែលោកមិនធ្វើបាត់កលស្រែកឆោឡើយទេឯសារលោកមានសតិគ្រប់គ្រាន់ហើយលោកមិនចង់ឲ្យមានការរំខានដល់ប្រធានលោកព្យាយាមស្ដាប់ហើយលោកពិចារណាសិលលោកពិចារណាតាំងពីបណ្ដុលនៃឧបសម្បទាលោកថាលោកពិចារណាតាំងពីថ្ងៃដែលលោកបួសដល់ពេលនេះសិលលោកគឺបរិសុទ្ធមិនសៅមកនៅពេលដែលសិលបរិសុទ្ធមិនសៅមកអបុព្វនិសារកម្មនឹងដៅទៅហើយចាប់ដើមកើតឡើងពេលដែលការមិនក្តៅហើយកើតឡើងតាមឲ្យចេះកើតឡើងតាមឲ្យចេះកើតឡើងបិទកម្មរហូតដល់ទីបំផុតលោកពិចារណាដោយសិលបរិសុទ្ធធ្វើលោកអស់នៅអាសវៈនេះឯងនៅពេលដែលលោកបានសម្រេចជាព្រះអរហន្តហើយសិលនេះចូលទៅជម្រះបញ្ញាវិញនេះញាតិយងចង់ចង់ប្រកែកំចាស់បងគ្រូញាតិយងមកជ្រាបថាវាជាបច្ច័យដល់គ្នានឹងគ្នាបើយើងនិយាយវាជាបកតោបញ្ញាបច្ច័យឬអនន្តរោបញ្ញាបច្ច័យវាចាញ់ដល់គ្នានឹងគ្នាទៅវិញទៅមកឥឡូវពេលវេលានឹងដល់ហើយឥឡូវខ្ញុំបណ្ដាគិតថាអញ្ចឹងបងគ្រូអាសាប្រដាក់ខ្ញុំសន្និដ្ឋានថាតែមួយម៉ោងបានហើយព្រោះបញ្ហានឹងវាថាក្នុង